Hello អបរោទគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងអស់គ្នាចឹងថ្ងៃហ្នឹងយើងនឹងមកធ្វើការដោះដូរដ៏អស្ចារ្យវិញម្ដងព្រោះខានធ្វើយូរដែរចឹងថ្ងៃហ្នឹងគឺយើងមកធ្វើការដោះដូរដ៏អស្ចារ្យតាមសំណងពររបស់អ្នកទាំងអស់គ្នាចឹងខមមិនណាដែលខមមិននៅឈ្មោះកលាករច្រើនខ្ញុំនឹងធ្វើការដោះដូរកលាករនោះចឹងណាចឹងគឺគ្នាយើងខមមិនច្រើនមែនតើតកតងនឹងការដោះដូរកលាករម្នាក់ដែលអ្នកនរគ្នាអាចនឹងស្គាល់គាត់ច្បាស់ហើយគឺកលាករដែលមកដែលជាបាសប្រាក់ទេហើយគាត់គឺមកពីក្លឹបតោតមុំឆែលស៊ីអញ្ចឹងគឺអ្នកនរគ្នាគ្រាន់តែនិយាយតោឆែលស៊ីអ្នកនរគ្នានឹងដឹងហើយគឺនៅក្នុងនោះគឺកលាករតើមើលសិនអ្នកនរគ្នាតើហេតុអីបានអ្នកនរគ្នាចង់ឲ្យខ្ញុំដោះដូរកលាករនឹងម្លេះអូខេអញ្ចឹងយើងទៅលីកអង់គ្លេសដើម្បីចូលទៅមើលកលាកររបស់តោតមុំឆែលស៊ីបាទអញ្ចឹងនៅក្នុងតោតមមឆាស៊ីគឺមានកលាករបាក់ប្រាក់ចំនួន5ដែលមានដូចជាកលាករ Tring Water កលាករផឹកទឹកកលាករ Caballero អ្នកចាំទី Renny Champ ក៏ដូចជា Figayo Tomori ហើយនិងកលាករចុងក្រោយគឺ Colum Hobson Odoy បាទឈ្មោះអូននឹងព្រោះមែនតើអញ្ចឹងគ្នាយើងក៏មិនច្រើនមែនតើអ្នកទាំងអស់គ្នាគឺឲ្យខ្ញុំធ្វើការដោះដូរទៅយកកលាករ Hobson Odoy ជាកូនអូដយដែលជាបច្ចុប្បន្នកំពុងទៅលេងឲ្យ Chelsea នោះតើគាត់មានលក្ខណៈពិសេសអីបាទអ្នករាល់គ្នាឲ្យខ្ញុំដោះដូរអញ្ចឹងកុំឲ្យកម្មយូរយើងធ្វើការដោះដូរគាត់ឲ្យយើងអាប់ឲ្យគាត់មិនចាំបើតើគាត់មានលក្ខណៈពិសេសអីខ្លះអូខេតោះធ្វើការដោះដូរតាមរងមកកលឹមសអូដយនៅដោះដូរកលាករ Theo Walcott Okay.អូខេអញ្ចឹងយើងទៅធ្វើការ trend គាត់ឲ្យមិនទៅចាំមើលថាអូដយហ្នឹងទទួលបាន rating មិនប៉ុន្មានដែរខ្ញុំជឿជាក់ថាអ្នករងគ្នាមិនមែនចេះថាប្រាប់ខ្ញុំឲ្យទៅដោះដូរទេខ្ញុំជឿជាក់ថាមានហេតុផលត្រឹមត្រូវអូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទក្លឹបសុំអូដយហ្នឹងបាទចាំមើលថាយ៉ាងម៉េចដែរបាទខ្ញុំគាត់ចាំថានៅក្នុងប៉េ2020គាត់ជាកលាករបាទប្រាក់ដែលមាន rating ខ្ពស់ផុសគាត់ដែរអ្នករងគ្នាបាទតើវ៉ៃបាទក្លឹបសុំអូដយស្វាច់បាទបច្ចុប្បន្នគាត់មិនត្រូវបង្ហាញខ្លួនឲ្យ Chelsea មែនប៉ុន្តែគាត់នៅតែក្នុងជំរើសរៀងថាជំរើសបំរុងអញ្ចឹងអញ្ចឹងគាត់នៅតែមានឱកាសបង្ហាញខ្លួនរឿយរឿយឲ្យតោ Q Chelsea ដែរអូខេ rating គាត់ខ្ពស់មែនតើ92អញ្ចឹងចាំមើលថាគាត់មានអ្វីពិសេសអ្នកនរគ្នាយើងចូលមើល player ability របស់គាត់បន្តិចចំពោះ offensive របស់នេះគាត់គឺគួរសមទេការ control បាល់ការញាក់បាល់និងការទប់លំនឹងខ្លួនក៏ល្អគួរសមបាទបាទអ្វីដែលពិសេសគឺ speed ហើយនឹងការទប់លំនឹងខ្លួននៅពេលរត់បាល់ហ្នឹងគឺខ្ពស់មែនតើ99បាទកប់ stream មែនតើបាទ Colum Hobson Odoy ខ្ញុំចេះចាឈ្មោះគាត់ Colum Hobson Odoy ហៅ Odoy Odoy យ៉ាងណោះ Odoy អូខេចឹងគឺគាត់មាន speed លឿនមែនតែនអ្នកទាំងអស់គ្នា99ឯណោះអញ្ចឹងមកអ្នកទាំងអស់គ្នាចេះតែ comment ឲ្យខ្ញុំដូរយកអូដយអូដយមកលេងខ្ញុំចេះតែឆ្ងល់ណាស់អ្នកទាំងអស់គ្នាចូលចិត្តអូដយមកគាត់ speed លឿនគណៈពេលដែល skill របស់គាត់គឺមាន sidestep flat cross over turn step on step on ball on turn ហើយមាន skill shoot ដែរគឺ dipping shoot ribona អូខេកប់ព្រីមែនតែនគាត់ក៏មាន playing size ជា prolific finger ដែរ prolific finger ដែរបាទអ្នកនរនេះកប់ស្រីមែនតើអញ្ចឹងបាទអ្នកនរគ្នាចូលចិត្តគាត់ខ្លាំងមែនតើប៉ុន្តែទោះ rating គាត់ខ្ពស់ប៉ុណ្ណាក៏ដោយតែគាត់នៅតែមិនទាន់មានសមត្ថភាពឡើងទៅដល់បាល់មាសដែរអ្នកនរគ្នាអញ្ចឹងយើងសង្ឃឹមថាមើលទៅខ្ញុំក៏មិនខំថាគាត់ឡើងបាល់មាសដែរបើឲ្យតែលេងនៅ Chelsea បានតែប៉ុណ្្នឹងនឹងតែលំបានបាល់មាសទេអ្នកនរគ្នាហ្នឹងហើយអញ្ចឹងអរគុណច្រើនមែនតើចំពោះការ commentចង់សង្ឃឹមអ្នកនរគ្នានឹងធ្វើការ comment បន្ថែមទៅលើកលាករណាដែរអ្នកនរគ្នាចង់ខ្ញុំធ្វើការដោះដូរទៀតអញ្ចឹងហ្នឹងហើយអូខេអរគុណចាំតែអ្នកនរគ្នាហើយ yes complete ស្អែកខ្ញុំនឹងចាញ់តកតងនឹងគ្រូបកវិញម្ដងអូខេអញ្ចឹងកុំឲ្យចាំយូរទៅការ shut out មុនចាប់វីដេអូអូខេអ្នករងនេះចង្ការសាត់អោងាញ់នេះបានទៅលើប្រូសាន់រិតដែលគាត់បានខមមិនមុនគេអរគុណច្រើនមែនតើដល់ប្រូរិតដែលបានខមមិនមុនគេហើយក៏អរគុណច្រើនមែនតើអ្នករងនេះដែលតែមើលវីដេអូរបស់ខ្ញុំនិងជួយ subscribe channel របស់ខ្ញុំអូខេបាយបាយ